ចឹងធ្វើតាមចិត្តគាត់ទៅរឿងដែលសំខាន់មួយនោះខ្ញុំចង់ចែកជូនបងប្អូនបានទស្សនាហ្នឹងដោយសារតែឥឡូវហ្នឹងគេកាត់បន្ថយផ្អែមប្រៃហើយនឹងចាហើយដល់ពេលចឹងទៅខ្ញុំរាល់ថ្ងៃទោះជាគេមិនទាន់ប្រកាសខ្ញុំកាត់បន្ថយឲ្យខ្លួនឯងហើយអញ្ចឹងណាអញ្ចឹងបាទខ្ញុំចង់ចែកជូនបងប្អូនទស្សនាថាម្ហូបរាល់ថ្ងៃដែលខ្ញុំធ្វើហ្នឹងគឺកាត់ហើយតាំងពីយូរហើយអញ្ចឹងទៅបាទខ្ញុំមានអារម្មណ៍ថាបើសិនខ្ញុំចែកម្លែកការធ្វើម្ហូបដែលមិនមានជាតិស្ករមិនមានជាតិប្រៃមិនមានជាតិផ្អែមហើយមិនមានជាតិខ្លាញ់បែបមានបងប្អូនទស្សនាតាមដានវីដេអូខ្ញុំអីចឹងណាបងប្អូនតែមិនសូវសង្ឃឹមច្រើនភាគរយសង្ឃឹមតិចទេព្រោះអីម្នាក់ក៏គាត់នៅផ្ទះហើយគាត់ចេះធ្វើម្ហូបខ្លួនគាត់ចឹងណាបងប្អូនហើយរឿងសំខាន់មួយទៀតដែលខ្ញុំចង់បញ្ជាក់ជូនប្រាប់បងប្អូនហ្នឹងគឺថាពេលល្ងាចក៏ខ្ញុំអត់សូវបានញ៉ាំបាយច្រើនទៀងទាត់ដូចថារាល់ថ្ងៃរាល់ពេលចឹងមួយថ្ងៃ3ពេលពេញចឹងខ្ញុំអត់ទេខ្ញុំញ៉ាំតែពេលថ្ងៃត្រង់ច្រើនជាងគេហើយបន្ទាប់មកពេលល្ងាចជួនណាខ្ញុំអត់មានបានញ៉ាំបាយសទេនិយាយទៅញ៉ាំតែបន្លែឆាឬក៏សាច់អីជាមួយបន្លែបន្ទាប់ជ្រលក់ទឹកទឹកជ្រលក់ទឹកអីចឹងបងប្អូនខ្ញុំអត់ញ៉ាំបាយទេតែដោយសារថ្ងៃនេះខ្ញុំអត់បានញ៉ាំបាយពេលថ្ងៃចឹងទៅខ្ញុំញ៉ាំបាយពេលល្ងាចធ្វើម្ហូបហើយគឺញ៉ាំបាយតែម្ដងអូមិនធម្មតាទេបងប្អូនសិនលើកមេដៃទៀតហើយធ្វើខ្លួនឯងតសើខ្លួនឯងនេះហើយណាគេជឿឥឡូវហ្នឹងដល់ម៉ោងដាក់បាយឲ្យកូនឆ្កែហ្នឹងណាមានកូនមករើសទេបងប្អូនហើយដោយសារតែក្នុងផ្ទះហ្នឹងខ្ញុំនៅសល់សាច់នៅទឹកឆារបស់យើងអញ្ចឹងទៅខ្ញុំដាក់លាយឲ្យកូនឆ្កែតែម្ដងទៅហើយកូនឆ្កែខ្ញុំមាន3ពីចិញ្ចឹមមុនគេហ្នឹងបន្ទាប់មកអាពណ៌សធំហ្នឹងហើយបន្ទាប់មកកូនពៅទូចមួយនៅជាប់ជើងខ្ញុំឯងបងប្អូនមើលទៅថាជីវិតមនុស្សស្រីដូចជារវល់មែនទេរវល់មែនតាបងប្អូននិយាយទៅអត់ទៅណាឆ្ងាយពីចក្រានបាយសោះដូចចាស់លោកពោលថាអីស្រីវិលចង្ក្រានអត់ជុំណាពេលខ្លះអញ្ចឹងមែនតាបងប្អូនដូចថាយើងទូនាទីនៅជាប់នឹងចក្រាននឹងអត់ទៅណាហ្មងណាមិនមែនថាយើងមិនចង់ទេយើងចង់ប៉ុន្តែដូចថាអាទូនាទីធ្វើបាយធ្វើម្ហូបនឹងវាចងជើងអត់មានណាគេចងខ្លួនឯងអញ្ចឹងណាដល់ម៉ោងដឹងមកដល់ម៉ោងដឹងមកដល់ហើយកតោនេះបាយកូនពៅកូនពៅទូចមួយរបស់ខ្ញុំហ្នឹងឯងអើយបងប្អូនហើយនិយាយថាពីលពឹសហ្មងអត់ដឹងនិយាយថាមិនក្រៅពីថាលពឹសយកហ្មងហើយញ៉ាំបាយរួចរាល់ដាក់បាយឲ្យកូនរួចរាល់មុខក្រោយឆ្វេងស្ដាំរួចរាល់ហើយក៏ clean up ចេញនិយាយទៅយើងអ្នកធ្វើយើងអ្នកសម្អាតធ្វើខ្លួនឯងញ៉ាំខ្លួនឯងសម្អាតខ្លួនឯងនិយាយទៅអើយជីវិតជាស្ត្រីមេផ្ទះចឹងឯងបងប្អូននេះទាំងគេទាំងខ្ញុំអត់ខុសគ្នាទេដូចតែគ្នាចឹងឯងចាំថាកើតមកជាមនុស្សស្រីដូចរវល់ខ្លាំងហ្មងណា